អធិរាជអាគីហ៊ីតុនឹងដាក់រៀបផ្លូវការនៅថ្ងៃទី30ខែមេសាមួយថ្ងៃបន្ទាប់គឺថ្ងៃទី1ខែឧសភារាជទីយតនារុហ៊ូតុនឹងឡើងគ្រងរាជជាអធិរាជជប៉ុនជាផ្លូវការសក្ការៈថ្មីមានឈ្មោះថារេវ៉ារេមានន័យថាសណ្ដាប់ធ្នាប់ឬក៏ណខតរិកអៃវ៉ាអាចបកប្រែទៅជាសន្តិភាពឬសុខដុមលេខាធិការគណៈរដ្ឋមន្ត្រីជប៉ុនយូស៊ីហៃសូហ្គាជាអ្នកប្រកាសឈ្មោះសក្ការៈថ្មីនេះនៅថ្ងៃទី1ខែមេសាបន្ទាប់ពីអ្នកជំនាញជ្រើសរើសរួចមកការប្រកាសឈ្មោះសក្ការៈថ្មីនេះជារឿងដែលប្រជាជនជប៉ុនរងចាំយ៉ាងខ្លាំងដោយសារសក្ការៈថ្មីត្រូវជំនួសសក្ការៈចាស់ហេស៊ីរបស់អធិរាជអាគីហ៊ីតុដែលមានន័យថាសន្តិភាពគ្រប់ទីកន្លែងម្យ៉ាងទៀតទោះជាប្រតិទិនបែបណាលោកខាងលិចត្រូវបានប្រើប្រាស់យ៉ាងទូលំទូលាយក្តីនៅជប៉ុនគេនៅតែឃើញមានការប្រើប្រាស់ប្រតិទិនបែបចិនដដែលមិនថានៅលើឯកសាររបស់រដ្ឋក្រុមហ៊ុនឯកជនឬកំណត់ត្រាកុំព្យូទ័រឡើយការដាក់ជ្រើសរើសឈ្មោះសក្ការៈថ្មីជាទំលៀមទម្លាប់ដ៏សំខាន់ហើយអាចកំបាំងបំផុតឈ្មោះសក្ការៈថ្មីត្រូវមានតួអក្សរមិនលើសពី2តួឡើយងាយស្រួលអាននិងសរសេរហើយមិនមែនជាឈ្មោះសាមញ្ញទៅទៀតលើសពីនោះតួអក្សរនៃសក្ការៈថ្មីនេះក៏មិនអាចជាន់គ្នានឹងតួអក្សរដំបូងនៃសក្ការៈ4ចុងក្រោយទៀតដែរគឺហេស៊ីសូវ៉ាតៃសូនិងមៃជីនេះបើតាមការផ្សាយរបស់ទីភ្នាក់ងារព័ត៌មាន AFP ជាមួយនឹងការប្រកាសសក្ការៈថ្មីនេះដែរបញ្ហាឈឺក្បាលនឹងធ្លាក់ទៅដល់អ្នកបោះពុំប្រតិទិនដែលមានទាំងក្បួនលោកខាងលិចនិងក្បួនបុរាណជប៉ុនរដ្ឋាភិបាលកណ្ដាលនិងតំបន់ក៏ត្រូវប្រញាប់កែប្រែថ្ងៃខែរបស់ឯកសារពួកគេឲ្យស្របតាមសក្ការៈថ្មីនេះដែរសូមបញ្ជាក់ថាជប៉ុនដែលជាប្រទេសរាជានិយមចំណាស់ជាងគេមួយរបស់ពិភពលោកមានសក្ការៈឬចិនហ្គោ7250ឆ្នាំមកហើយតាំងពីការអនុវត្តក្បួនបែបនេះតាំងពីសតវត្សរ៍ទី7មកជប៉ុនគឺជាប្រទេសតែមួយគត់ដែលគេជឿថាអធិរាជសពថ្ងៃជាសារលោហិតផ្ទាល់របស់អធិរាជមុនគេរបស់ជប៉ុនផងដែរអធិរាជអាគីហ៊ីតុដែលបំពេញរាជកិច្ចច្រើនលើការសះសារបស់ប្រទេសរងគ្រោះដោយសារសកម្មភាពយោធាចក្រពត្តិជប៉ុនក្នុងសម័យសង្គ្រាមក៏ជាមហាសត្វជប៉ុនដំបូងក្នុងរយៈពេលជាង200ឆ្នាំមកនេះដែលសម្រេចព្រះទ័យដាក់រាជតាមច្បាប់អធិរាជត្រូវសោយរាជអស់មួយព្រះជន្មឯណោះ